7វិធីសាស្ត្រដើម្បីជួយឲ្យក្រូលីនឬយើងហៅថាដំរងនោមនឹងមានសុខភាពល្អដែលអ្នកត្រូវដឹងដើម្បីជៀសវាងបញ្ហាខូចក្រូលីនឬដំរងនោមដំរងនោមគឺជាសរីរាង្គគូឆ្វេងនិងស្ដាំដែលមានរាងដូចទៅនឹងគ្រាប់សណ្ដែកស្ថិតនៅចន្លោះសងខាងនៃឆ្អឹងកោងនិងស្ថិតនៅក្រោមឆ្អឹងប្រអប់ទ្រូងដំរងនោមមានបង្គាសំខាន់ៗដូចជាជាដំរងចម្រោះជាតិពុលនិងការសំណល់ពីក្នុងឈាមហើយបញ្ចេញចោលតាមទឹកនោម ធានាលំនឹងសារធាតុជាតិទឹកនិងអេឡិចត្រូលីតនៅក្នុងសារពាង្គកាយផលិតអរម៉ូនរេនីនអ៊ីរីស្ទ្រូប៉ូយទីនអង់ស៊ីមនិងវីតាមីនមួយចំនួនដែលចូលរួមដល់ការគ្រប់គ្រងសម្ពាធឈាមផលិតគ្រាប់ឈាមក្រហមនិងធានាដល់ការលូតលាស់និងភាពរឹងមាំនៃឆ្អឹងរបស់យើងដោយសារតែតួនាទីដ៏សំខាន់មិនអាចខ្វះបានបែបនេះហើយយើងគួរតែយល់ដឹងអំពីវិធីថែរក្សាដំរងនោមឬក៏ក្រូលីនរបស់យើងនឹងឲ្យបានល្អតាមរយៈទី1ពិសាទឹកឲ្យបានគ្រប់គ
តកាត់បន្ថយនឹងការពីរលាកផ្លូវនោមនិងគ្រោះតម្រងនោមទី2ពិសាអាហារដែលមានប្រយោជន៍ដល់សុខភាពដូចជាបន្លែនិងផ្លែឈើស្រស់កាត់បន្ថយការបរិភោគអាហារផ្អែមពេកឬក៏ប្រៃពេកដើម្បីការពីនិងគ្រប់គ្រងការលើសកម្រិតជាតិស្ករនៅក្នុងឈាមនិងការឡើងសម្ពាធឈាមទី3ធ្វើលំហាត់ប្រាណជាប់ជាប្រចាំដើម្បីធានាបាននូវទម្រង់រាងកាយមួយសមស្របទី4ជៀសវាងការពិសាបារីនិងស្រាព្រោះវាអាចធ្វើឲ្យខូចខាតសរសៃឈាមនិងប៉ះពាល់ដល់សុខភាពតម្រងនោមទី5ជៀសវាងការប្រើប្រាស់ថ្នាំដែលគ្មានប្រភពច្បាស់លាស់និងគ្មានវេជ្ជបញ្ជាត្រឹមត្រូវទី6កាត់បន្ថយ stress និងសម្រាកឲ្យបានគ្រប់គ្រាន់ទី7ពិនិត្យនិងតាមដានឲ្យបានទៀងទាត់នៅសុខភាពនិងមុខងារតម្រងនោមជាមួយគ្រូពេទ្យឯកទេសជាពិសេសចំពោះលោកអ្នកដែលមានជំងឺលើសឈាមឬក៏ជំងឺទឹកនោមផ្អែមព្រោះថាជំងឺទាំងនេះគឺជាមូលហេតុចម្បងដែលបណ្ដាលឲ្យទៅជាខ្សោយតម្រងនោមរ៉ាំរ៉ៃប៉ះសិនបើយើងមិនមានការព្យាបាលមួយត្រឹមត្រូវនិងជាក់លាក់តើមានសញ្ញាអ្វីខ្លះដែលបង្ហាញថាយើងអាចនឹងមានជំងឺតម្រងនោមឬក៏ជំងឺខូចក្រឡេននឹងសញ្ញា8បង្ហាញថាយើងអាចមានជំងឺខូចក្រឡេនឬក៏តម្រងនោមទី1អស់កម្លាំងបញ្ហាខ្សោយតម្រងនោមធ្ងន់ធ្ងរអាចនាំឲ្យជាតិពុលឬក៏សារធាតុកខ្វក់ផ្សេងទៀតកកកុញក្នុងឈាមហើយជាលទ្ធផលអ្នកជំងឺតម្រងនោមអាចនឹងមានអាការៈអស់កម្លាំងខ្សោយនិងពិបាកផ្ដោតអារម្មណ៍សញ្ញាទី2ពិបាកគេងនៅពេលដែលតម្រងនោមមិនអាចចម្រោះឈាមបានល្អនោះជាតិពុលនៅក្នុងរាងកាយក៏មិនត្រូវបានបញ្ចេញតាមរយៈទឹកនោមដែលធ្វើឲ្យយើងនឹងពិបាកគេងជាប់ជាប្រចាំសញ្ញាទី3ស្បែកស្ងួតនិងរមាស់នៅពេលដែលតម្រងនោមមិនអាចរក្សាតុល្យភាពនៃសារធាតុរ៉ែនិងសារធាតុចិញ្ចឹមនៅក្នុងឈាមនោះទេជំងឺតម្រងនោមធ្ងន់ធ្ងរនិងអមជាមួយនឹងជំងឺឆ្អឹងដែលបង្ហាញជាសញ្ញាស្បែកស្ងួតនិងរមាស់សញ្ញាទី4នោមញឹកញាប់រោគសញ្ញាទូទៅបំផុតមួយនៃជំងឺតម្រងនោមគឺការនោមមានការប្រែប្រួលនៅពេលដែលយើងមានអាការៈនោមញឹកញាប់ជាពិសេសនៅពេលយប់យើងគួរតែទៅពិនិត្យរកមើលជំងឺតម្រងនោមទើបជាការប្រសើរសញ្ញាទី5នោមឈាមជាធម្មតាកោសិកាឈាមត្រូវបានរក្សាទុកនៅក្នុងរាងកាយនៅពេលដែលតម្រងនោមមានសុខភាពល្អនិងចម្រោះកាកសំណល់ចេញពីឈាមទៅតាមទឹកនោមប៉ុន្តែនៅពេលដែលតម្រងនោមត្រូវបានបំផ្លាញកោសិកាឈាមអាចនឹងត្រូវលេចធ្លាយទៅក្នុងទឹកនោមសញ្ញាទី6នោមមកមានពពុះជាមួយគ្នានេះប្រសិនបើទឹកនោមរបស់យើងនឹងមានពពុះក៏អាចបញ្ជាក់ថាយើងមានសញ្ញាខូចតម្រងនោមឬក៏ជំងឺតម្រងនោមបានដែរសញ្ញាទី7ហើមជើងនិងហើមកជើងជាលទ្ធផលនៃការច្រាលជាតិប្រៃដែលអាចកើតឡើងដោយសារតែខ្សោយមុខងារតម្រងនោមជើងនិងកជើងរបស់យើងអាចនឹងហើមមួយវិញទៀតការហើមអវយវៈផ្នែកខាងក្រោមក៏អាចជាសញ្ញានៃជំងឺថ្លើមជំងឺបេះដូងឬបញ្ហាសរសៃវ៉ែនជើងរ៉ាំរ៉ៃសញ្ញាទី8នោះគឺបាត់បង់ចំណង់អាហារដូចគ្នានេះដែរការធ្លាក់ចុះនៃចំណង់អាហារក៏ជាសញ្ញាព្រមាននៃជំងឺតម្រងនោមមូលហេតុដែលនាំឲ្យអ្នកជំងឺមានអាការៈនេះគឺដោយសារតែការប្រមូលផ្ដុំនៃជាតិពុលនៅពេលដែលមុខងារតម្រងនោមរបស់យើងនឹងចុះខ្សោយតើបងប្អូនមានមតិយោបល់ដែរឬទេ Comment នៅខាងក្រោមប្រសិនបើបងប្អូនចូលចិត្តវីដេអូនេះសូមចុច Like ហើយនិងចែករំលែកទៅអ្នកផ្សេងទៀតឲ្យបានផង